សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះមិននឹងបង្ហាញអំពីដំណើរការក្នុងការយកដុំសំណាបបេតុងដើម្បីយកទៅតេស្តនៅ Labo មូលហេតុអីបានគេចាំបាច់ទៅការយកដុំសំណាបទៅតេស្តនៅ Labo ភាគច្រើនអាគារដែលត្រូវជួសជុលឡើងវិញយើងចាំបាច់ត្រូវការធ្វើដុំតេស្តនេះហើយ redesign ឡើងវិញយើងត្រូវមានព័ត៌មានមួយចំនួនទាក់ទងទៅនឹងគ្រឿងបង្គុំគេចាស់អញ្ចឹងឧបមាថាយើងមានប្លង់រួចមកហើយតែជាក់ស្ដែងគ្រឿងបង្គុំគេហ្នឹងធ្វើតាមអ្វីដែលនៅក្នុងប្លង់ឬក៏អត់ការតេស្តនេះគឺជាការប្រកបវិជ្ជាមួយដើម្បីឲ្យអ្នក design គាត់មានទិន្នន័យច្បាស់លាស់បន្ថែមទៀតការងាររបស់គាត់ហ្នឹងមានភាពសុក្រិតអូខេអ្នកទាំងគ្នាខ្ញុំមានតែប៉ុណ្្នឹងទេយើងអាចមើលវីដេអូនេះតែយើងមានដំណើរការយ៉ាងម៉េចដែរក្នុងការយកដុំសំណាបបេតុងដើម្បីធ្វើតេស្តនៅ Labo នេះអរគុណអ្នកទាំងអស់គ្នា